ជីវិតទទេនឹងពេញពេលដែលចិត្តយើងកាន់តែចាស់ទុំទៅចាស់ទុំទៅ យើងនឹងលែងនិយាយស្ដីច្រើន តែសុខចិត្តធ្វើសកម្មភាពច្រើនតាមដែលអាចធ្វើទៅបានទ្រឹស្ដីបានបង្រៀនថាជីវិតគឺទទេតែបទពិសោធន៍ជីវិតជាក់ស្ដែងនឹងធ្វើឲ្យចិត្តយើងទទួលអារម្មណ៍ថាជីវិតគឺទទេមែនបើយើងទទួលដឹងដោយចិត្តថាជីវិតនេះគឺទទេទទេតើយើងនឹងប្រើជីវិតទទេនេះដោយរបៀបណាចិត្តដែលស្ងប់គឺជាចិត្តដែលមិនលោភលន់ស្រាលដោយតណ្ហាហើយចិត្តដែលពេញគឺជាចិត្តដែលទទេល្វឹងល្វើយដូចជាមហាសមុទ្រនេះឯងអារម្មណ៍មួយដែលមានបុព្វហេតុនឹងរស់នៅ គឺប្រកាសជារស់ដោយរីករាយជាមួយនឹងបុព្វហេតុរលកលោភធម៌មកពីទិសទាំង8មានលៀបបាត់លៀបមានយុះផាត់យុះសរសើរនឹងទាសុខទុក្ខបក់ដោយខ្យល់ប៉ះកាយគ្រាខ្លះមានទតសើមដោយដំណក់លោភធម៌ខ្លះតែត្រឹមតែដឹងមានសតិដឹងជានិច្ចគឺល្មមគ្រប់គ្រាន់ហើយទទឹកជោគខ្លះតែគង់នឹងស្ងួតសប្បាយខ្លះ តែគង់នឹងទុកមានបានខ្លះតែគង់នឹងក្រមានអ្នកសរសើរក៏មិនខ្វះអ្នកស្អប់ដែរមានមិត្តច្រើន មានសត្រូវក៏មិនតិចអ្នកដែរពេញគឺទទេគឺជាធម្មជាតិនៃជីវិតហើយទទេគឺពេញគឺជាការប្រើប្រាស់ជីវិតឲ្យមានតម្លៃពីមួយថ្ងៃទៅមួយថ្ងៃមនុស្សយើងកាលបើលែងរលីងរលោងនឹងការឡើងចុះនៃរលកលោភធម៌ហើយតើមានចិត្តរំជើបរំជួលនឹងលោភធម៌ឯណាទៀតប្រមាថចុះបើជាកំហុសក្រចុះបើមិនប្រឹងល្ងងចុះបើមិនរៀនចេះដឹងហើយធ្លាក់ខ្លួនចុះបើសាងអាក្រក់មានលុយច្រើនឡានទំនើបផ្ទះប្រណិតតែត្រូវមនុស្សបរិសុទ្ធស្អប់ខ្ពើមចុះបប្រព្រឹត្តទុច្ចរិតចុងក្រោយបំផុតទៅចិត្តល្អស្អាតនៅតែមានតម្លៃដដែលចេះប្រឹងប្រែងរស់សាមញ្ញមិនលោភលន់គង់មានសេចក្តីសុខមានចំណេះដឹងការពារខ្លួនគង់មិនងាយត្រូវគេវាយដួលអារម្មណ៍បរិសុទ្ធគប្បីចំពោះចិត្តខ្លួនឯងចង់សម្រេចកិច្ចការតូចធំនិងព្យាយាមប្រឹងសម្រេចទៅតាមតែសមត្ថភាពដែលមាន។